វ៉ាក់សាំងរុស្ស៊ី Sputnik V សម្រាប់បង្ការជំងឺ COVID-19 នឹងត្រូវផលិតនៅក្នុងប្រទេសអ៊ីតាលីចាប់ពីខែកក្ដដាពាក់កណ្ដាលឆ្នាំនេះនេះបាទតាមការប្រកាសរបស់សភារពាណិជ្ជកម្មអ៊ីតាលីរុស្ស៊ីនៅថ្ងៃអង្គារទី9ខែមីនាម្សិលមិញអ្នកនាំពាក្យរបស់វិមានក្រឹមឡាំងបានបញ្ជាក់ដំណឹងនេះនៅថ្ងៃអង្គារដោយថាការផលិតវ៉ាក់សាំងរុស្ស៊ីនៅទឹកដីអ៊ីតាលីនឹងជួយបំគ្រប់បំពេញដំណើរការវ៉ាក់សាំងរុស្ស៊ីនៅលើទឹកដីបរទេសឈៀងបុផាជូនព័ត៌មាន អ៊ីតាលីនឹងផលិតវ៉ាក់សាំងរុស្ស៊ីនៅក្នុងទឹកដីរបស់ខ្លួនតាមទីប្រឹក្សាព័ត៌មានរបស់ប្រធានសភារជាកម្មអ៊ីតាលីរុស្ស៊ីបានដកសងសម្ដីដោយទីភ្នាក់ងារព័ត៌មានបារាំង AFP ក្រុមហ៊ុនផលិតឱសថអ៊ីតាលីស្វីសឈ្មោះ Adyen បានចូលខិតប្រំប្រែងជាមួយនឹងមូលនិធិរដ្ឋរុស្ស៊ីដើម្បីផលិតវ៉ាក់សាំងបង្ការជំងឺកូវីដរបស់រុស្ស៊ី Sputnik V នៅរោងចក្រមួយដែលស្ថិតនៅភ ieck ខាងជើងអ៊ីតាលីដែលចាប់ផ្ដើមដំណើរការនៅខែកក្ដដាខាងមុខ រងចាក់អ៊ីតាលីគឺអាចមានសមត្ថភាពផលិតវ៉ាក់សាំងរុស្ស៊ី Sputnik V ចំនួន10លានដូសនៅក្នុងរយៈពេល6ខែគិតរហូតដល់ដំណាច់ឆ្នាំ2022ការនេះគឺធ្វើឲ្យអ៊ីតាលីបានคลายជាប្រទេសសមាជិកសហភាពអឺរ៉ុបដម្ពងគេហើយដែលបានទទួលផលិតវ៉ាក់សាំងរុស្ស៊ីនៅក្នុងទឹកដីរបស់ខ្លួនទាំងនៅក្នុងពេលដែលសហភាពអឺរ៉ុបនៅមិនទាន់ផ្តល់ភ្លើងខៀវការអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងរុស្ស៊ីនៅក្នុងទឹកដីអឺរ៉ុប សប្តាហ៍នេះមានតែវ៉ាក់សាំងអាមេរិកកាំងរបស់ក្រុមហ៊ុន Pfizer Moderna ហើយនឹងវ៉ាក់សាំងអង់គ្លេស AstraZeneca ទៅប៉ុណ្ណោះដែលត្រូវបានគេអនុញ្ញាតឲ្យប្រើប្រាស់នៅក្នុងទឹកដីអឺរ៉ុបចំណែកឯវ៉ាក់សាំងរុស្ស៊ី Sputnik V កំពុងតែស្ថិតនៅក្នុងចំណោមវ៉ាក់សាំងដទៃទៀតដែលទីភ្នាក់ងារសុខាភិបាលអឺរ៉ុបកំពុងតែពិចារណាមិនទាន់អនុញ្ញាតឲ្យប្រើប្រាស់នៅឡើយដោយអាចអង្ថាវ៉ាក់សាំងរបស់ខ្លួនបានទទួលបានការអនុញ្ញាតនៅក្នុងប្រទេសចំនួន46ហើយនៅមានប្រសិទ្ធភាពដល់ទៅជាង90% មុននេះរដ្ឋរុស្ស៊ីដែលជាម្ចាស់ផលិតវាក់សាំងរុស្ស៊ី Sputnik V បានស្ដេចបន្តុះទីភ្នាក់ងារអសឈរ៉ុបថាចេះតែពន្យាពេលនៅថ្ងៃអង្គារម្សិលមិញរុស្ស៊ីបានបរិហាសារជាថ្មីចំពោះអរិយភាពរបស់សាភិបអឺរ៉ុបគឺនៅបន្តពីប្រធានទីភ្នាក់ងារអសឈរ៉ុបម្នាក់បានព្រៀបធៀបការប្រញាប់ប្រញាល់ប្រើវាក់សាំងរុស្ស៊ីនៅក្នុងចំណោមប្រទេសសមាជិកអឺរ៉ុបមួយចំនួននោះទៅនឹងការភ្នាល់យកជីវិតទៅប្រថុយលែងសោច សម្រាប់ប្រ so ធានទីភ so ្នាក់ងារអសិត្រអឺរ៉ុបគេមិនត្រូវចាក់វាក់សាំងរុស្ស៊ីនៅមុនការអនុញ្ញាតជាផ្លូវការរបស់ទីភ្នាក់ងារអសិត្រអឺរ៉ុបនោះទេទីភ្នាក់ងារអសិត្រអឺរ៉ុបមានការប្រយ័ត្នប្រយែងខ្ពស់មិនទាន់អនុញ្ញាតឲ្យគេប្រើប្រាស់វាក់សាំងរុស្ស៊ីនៅក្នុងហេតុផលថាគេនៅមិនទាន់បានទទួលព័ត៌មានពេញលេញច្បាស់លាស់ដែលបង្ហាញថាវាក់សាំងរុស្ស៊ីមានប្រសិទ្ធភាពហើយនឹងមានសុវត្ថិភាពប្រជាជនទៅនឹងការខ្វះខាតវាក់សាំងឲ្យដោយមិនអាចរងចាំភ្លើងខៀវរបស់ទីភ្នាក់ងារអសិត្រអឺរ៉ុបនោះ ដែលជាប្រកការកន្តថាយុទ្ធយ៉ាវនៅក្នុងការបដិបលភ្លើងខៀវដើម្បីអនុញ្ញាតឲ្យប្រើប្រាស់វាក់សាំងនៅទឹកដីអឺរ៉ុបប្រទេសសមាជិកអឺរ៉ុបមួយចំនួនដូចជាហុងគ្រីជាដើមបានចាប់ផ្ដើមចាក់វាក់សាំងរុស្ស៊ី Sputnik V តាំងតែពីខែកុម្ភៈចំណែកឯសាធារណរដ្ឋឆែកក៏ទើបតែបានសម្រេចកម្ពុងវាក់សាំងរបស់រុស្ស៊ីតាមសភាវិទ្យកម្មអ៊ីតាលីរុស្ស៊ីនៅក្នុងករណីដែលទីភ្នាក់ងារអសិត្រអឺរ៉ុបមិនទាន់បដិបលភ្លើងខៀវឲ្យប្រើប្រាស់វាក់សាំងរុស្ស៊ី នោះរាល់ការផលិតវ៉ាក់សាំងរុស្ស៊ីនៅក្នុងរោងចក្រអ៊ីតាលីនឹងត្រូវលក់បញ្ចេញទៅបណ្ដាប្រទេសផ្សេងទៀតដែលបានអនុញ្ញាតឲ្យប្រឆាំងវ៉ាក់សាំងរុស្ស៊ីរួចហើយ